អូន4 5 4ដងហើយទឹកនេះចូលលើប្រកងយ៉ាងសង្ហាបើនៅតែបន្តឈ្នះយ៉ាងទៀតសូដាក់មេវាចូលមួយលេងគាត់ចាំមើលលទ្ធផលកូនវាកាមីឡូមុនអត់សឡាញ់ទេតែទៅពេលមួយនេះសឡាញ់វាជួលល្អបងប្អូនញ៉ាំស៊ីណាលេងទៅភឹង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 អេមែនតើណែណែហើយណែដូចបានប្រាប់ចឹងអាកំឡូនេះលក់អី60ម៉ឺនសួរមកយ៉ាងថ្លៃជាងគេអឺដូចជាក្បាច់គុណវាគួរសមតែថ្លៃប៉ុណ្ណឹងចឹងណាហ្នឹងហើយខ្ញុំអត់ដឹងនិយាយថាបកស្រាយថាម៉េចប៉ុន្តែមានអារម្មណ៍ថាក្បាច់គុណវាសមតម្លៃ60ម៉ឺនហ្នឹងទៅហើយអានេះហើយបើសួរថាលុកក្រុមហ្នឹងមិនដែរអូអកើតទេបងអើយហើយហ្នឹងហើយអរគុណបងប្អូនដែលចូលចិត្តទស្សនាវីដេអូរបស់ខ្ញុំសុកញ៉ាហ្វាមជម្រាបលាជួបគ្នាវីដេអូក្រោយបន្តទៀត